វីដេអូដែរអឺថាត់ណូតព្រឹកថ្ងៃ14កើត400ខែក្តឹកឆ្នាំ1400ឯង14ខែក្តឹកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រង់ថ្ងៃទី22ខែវិច្ឆិកា2022អឺក្រុមជាងក្រុងរៀបដែលបានមកសូនរូបសំណាកយៈចាំស្លាអ្នកតាដើមពោឃើញថាសិតរូបបានរួចក្រលបានមកគូលរួចក្រលហើយអាយថ្ងៃហ្នឹងគឺជាថ្ងៃប្រគំរៀងឡើងដើម្បីឲ្យយៈហ្នឹងបដិសន្ធិនៅកណ្ដាលភូមូត្រោនៃការពារយៈហ្នឹងយៈបិណ្ឌណានៃការពារយៈបាបមិនឲ្យយៈបាបចូលណាអញ្ចឹងហើយនៅក្នុងឱកាសនេះខ្ញុំករណីសូមធ្វើវីដេអូមួយចែកគំលែកនៅវប្បធម៌ខ្មែរយើងឲ្យបានចេញក្រៅវត្តខ្លះខ្មែរយើងជំនឿទៅវប្បធម៌នៅក្នុងវត្តវប្បធម៌នៅក្នុងវត្តមិនដឹងយកណូតធ្វើអីទៅចេញមកក្រៅវត្តខ្លះទៅឲ្យវាសុខសាយគ្រប់ទិសទីទាំងឡាយហើយការងារការកសាងនេះនេះខឿនយ៉ាក់ឈោមកយ៉ាក់ឈោនោះកំពោះផែដល់ចុងយ៉ាប់នោះហ្នឹងហើយយ៉ាប់អានេះគូតយ៉ាក់ហៅកំពេះគូតអានេះផ្លូតជើងបាទអានេះយ៉ាក់ពីមុខណាណានេះដើមទ្រូងនឹងដៃក្តាប់ដំបងយ៉ាក់ឥឡូវយើងចូលទៅមើលតតើយ៉ាក់ហ្នឹងមកគូមានច្រើនកុកដែរកណិចកណប់ដែរណាចឹងតែវត្តណាដែលចង់បានវប្បធម៌យ៉ាក់ហ្នឹងគឺតាក់តងជាមួយនឹងជាងភាពហើយវីដេអូនេះសូមថ្លែងអំណរអរគុណចំពោះលោកប្អូនខៃដែលកងនៅវត្តសូរិយារង្សីទីក្រុងហ្វីឡាដេលភីសហរដ្ឋអាមេរិកបានជួយឧបត្ថម្ភណាកសាងយ៉ាក់នោះមួយកូនយ៉ាក់កូនមួយកូនយ៉ាក់យ៉ាក់អូយ៉ាក់អ៊ីតាហ្នឹងយ៉ាអានឹងហៅដូចជាទស្សកណ្ឌមិនមែនជាទស្សកណ្ឌយ៉ាក់អ៊ីយ៉ាក់អត់យ៉ាក់អឺបានជួយឧបត្ថម្ភចំនួន700ដុល្លារ700ដុល្លារនេះបានប៉ុន្មានជិតបានជាងបានមួយកូននេះហើយថ្លែងអំណរគុណលោកប្អូនវណ្ណាក៏បានជួយឧបត្ថម្ភចំនួន1លានដងដែរក្នុងការកសាងយ៉ាក់ក្នុងការកសាងយ៉ាក់តាមគិតនឹងកន្លែងនោះមិនគួរដាក់ទេប្រូចឹងទៀតតែបើមិនដាក់ទេឧបត្ថម្ភมันបានចេញក្រៅវត្តប្រោះតែស្លេងចូលចិត្តចង់បានឧបត្ថម្ភនឹងចូលចេញក្រៅវត្តយើងក៏អោយជំនឿថាឧបត្ថម្ភកាលណាដាក់ក្នុងវត្តมันហៅថាវត្តណាលក្ខណៈឧបត្ថម្ភអានោះយើងព្រមប្រោតទេអូស្វាគមន៍តតិស្រីតាណាតាណានេះពីដោអាកូនកុំធំនៅរៀនណាអូរៀននេះក៏អូសាទួយបានកូនទៅរៀននោះហ៎អូរៀនគេទៅអូរៀននេះរៀនអត់ទៅរៀនកុំអូននោះតារៀនទៅរៀនទៅជួយអើគ្នាណាយើងបាននាំបព្វធនឹងចេញពីវត្តមកតម្កល់ទុកនៅកណ្ដាលភូមិចែកគំលែកដល់
មនុស្សទូទៅតាំងពិភពលោកដែលមើលឃើញទៅសកលថានេះជាវប្បធម៌ខ្មែរនេះជាវប្បធម៌ខ្មែរណាណាវប្បធម៌ខ្មែរហើយយើងសម្លឹងមើលទាំងអស់គ្នាវប្បធម៌ខ្មែរបានយ៉ាក់ហើយចឹងហើយថ្លែងអរគុណម្ដងទៀតថាចំពោះលោកអូនខែដែលបានជួយឧបត្ថម្ភផ្នែកខាងយ៉ាក់ចំនួន700ដូហើយនឹងលោកអូនមណាចំនួន1លានដងហើយដូចជាកំនូអ្នកកំនូនឹងមិនតាន់មានណាពុទ្ធបរិស័ទមួយម៉ែត្រជាងម៉ែត្របានទេចាជាង300អូកំនូតាមលឺលឺដូចជា650 700ណាហើយគឺតាម800នឹងជាងតាម800យ៉ាង700ដែរតដល់មេជាងឯមន់ទៅទៀតហើយចូលរួមឧបត្ថម្ភក្នុងនោះគឺបាននោះពូយ៉ាងណាពូយ៉ាងហើយអំឡងរបស់គាត់នោះមិនបានពីណាគេណែដើមពោណតាដើមពោតាដើមពោគឺព្រឹមព្រឹមហើយបងប្អូនយើងជួយឧបត្ថម្ភផ្នែកខាងគូគំនូកសាងយ៉ាក់នោះច្រើនណានៅនោះច្រើនមែនមែននឹងជួយកសាងគ្នាដើម្បីយើងនាំបព្វធនាំបព្វធនឹងចេញទៅក្រៅវត្តហើយបើយើងមិននាំគ្នាជួយទេបព្វធនៅទីក្នុងវត្តតមតមនៅទីក្នុងវត្តចឹងឲ្យចង់បានបព្វធចេញចេញក្រៅវត្តអើបព្វធនៅក្រៅវត្តខ្លះទៅរយច្រើននឹងដងរអបន្តិចទៅបើឆាន់ឲ្យម៉ែនាំតាប់ទៅចម្ងាយបន្តិចណែគេលោកដល់35ណាគេលោកដល់35លោក40ធូកហើយចាទិញ210បាំងណែតែបាំងណែនេះតាមនេះងើមយ៉ាងទេប្រាយ៉ាងទៀតកាយ
របលៃស្នេហ៍របលៃស្នេហ៍ដាក់យ៉ាក់ហ្នឹងរបលៃស្នេហ៍ដាក់យកមានគេតោទៀងហ្នឹងគាត់ដាក់ស្អងហ្នឹងអូយទៀងមើលទៀងចាប់មកដាក់គូទេតាចាប់ទៀងមិនយកទៀងណែតាទៅចូលរៃយកទៀងយកទៀងចូលយកទៀង